ជម្រាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើសម្លការីសាច់មាន គ្រឿងផ្សំនៅក្នុងថ្ងៃនេះមានដូចជាម្ទេសឆ្អើរដែលបានត្រាំទឹករួចហើយឆ្កឹះយកគ្រាប់ចេញកាពិសណ្តែកដីលីងនិងគ្រឿងដែលបានបុករួចហើយនេះគ្រឿងបុកនេះខ្ញុំបានដាក់រំដេងស្លឹកក្រូចសើចរមៀតនិងគល់ស្លឹកគ្រៃបុកចូលគ្នារួចរាល់អស់ហើយគ្រឿងផ្សំបន្ទាប់មកទៀតមានដូចជាដំឡូងបារាំងខ្ទឹមបារាំងការ៉ុតសណ្តែកគួរទឹកខ្ទិះដូងមាន់ចំនួន1គីឡូទឹកត្រីអំបិលស្ករត្នោតប៊ីចេងនិងម្សៅដុំខ្នុរចំពោះខ្ទឹមបារាំងដំឡូងបារាំងនិងការ៉ុតត្រូវកាត់វាជាដុំដុំហើយសណ្តែកគួរកាត់វាប្រហែលជាកន្លះថ្នាំងដៃពោះឈាមមាន់ហើយនឹងគ្រឿងក្នុងមាន់ក៏ត្រូវកាត់វាជាដុំៗដូចគ្នាក្នុងថ្ងៃនេះដែរខ្ញុំប្រើមាន់ចំនួន1ប៉ុន្តែខ្ញុំមិនបានយកផ្នែកក្បាលនិងផ្នែកភ្លៅរបស់មាន់នោះទេសាច់មាន់ត្រូវកាប់វាជាដុំដុំពីធ្វើការកាប់សាច់ជាដុំដុំរួចរាល់ហើយឥឡូវនេះខ្ញុំចាប់ផ្ដើមយកម្ទេសដែលបានត្រាំទឹករួចកោសក្របចេញនឹងសរសៃហើយចេញនោះយកមកចិញ្ច្រាំវាឲ្យម៉ដ្ឋបន្ទាប់មកដាក់គ្រឿងដែលបានបុកកាលពីមុននោះចូលហើយបន្ថែមនៅខ្ទឹមក្រហមនិងខ្ទឹមសចូលបន្ថែមទៀតរួចធ្វើការបុកវាឲ្យម៉ត់បន្ទាប់ពីខ្ទឹមបានបុកម៉ត់ហើយត្រូវថែមកាពិចំនួន1ស្លាបព្រាបាយចូលហើយនឹងម្ទេសឆ្អើរនិងសណ្តែកដីលីងចូលបើមិនជាបងប្អូនមិនចង់យកម្ទេសឆ្អើរបុកក៏បានអាចយកវាទុកឆាជាមួយនឹងទឹកខ្ទិះដើមនៅពេលដែលរៀបចំស្លក៏បានដែររួចធ្វើការបុកបញ្ចូលគ្នាឲ្យម៉ត់ល្អពេលដែលគ្រឿងបានបុកម៉ត់អស់ហើយឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ប្រេងឆា1ស្លាបព្រាបាយចូលដើម្បីធ្វើការលីងនៅក្របក្រហម
គ្រាប់ក្រហមនេះខ្ញុំលីងដើម្បីឲ្យទឹកសម្លមានពណ៌ក្រហមរិតតែល្អបង្កើននៅសម្រស់របស់សម្លមួយមុខនេះពេលដែលគ្រាប់ក្រហមចាប់ដើមបែកចេញពណ៌វាល្អហើយឥឡូវខ្ញុំចាប់ដើមដួសគ្រាប់នេះចេញហើយចាក់ទឹកខ្ទិះបើសិនជាបងប្អូនមានគ្រាប់ក្រហមដោយខ្ញុំបានបង្ហាញនេះទេបងប្អូនអាចយកម្ទេសឆ្អើរមិនបាច់ដាក់វាបុកទេយកម្ទេសឆ្អើរមកដាក់ក្នុងប្រេងឆាដូចដែលបានបង្ហាញហើយធ្វើការលីងវាឲ្យចេញរាងពណ៌ក្រហមល្អបន្ទាប់មកដាក់ខ្ទិះដូងចូលបន្តិចចំពោះទឹកខ្ទិះដូងដំបូងចាក់វាតែបន្តិចបានហើយបន្ទាប់មកដាក់គ្រឿងដែលបានបុកមុននោះចូលហើយធ្វើការកូរវាឲ្យសព្វរងាស់វាឲ្យចេញក្លិនឈ្ងុយបន្តិចហើយចាក់សាច់ដែលបានកាប់មុននោះចូលធ្វើការច្របល់សាច់ជាមួយនឹងគ្រឿងឲ្យសព្វល្អកូរវាចុះឡើងចុះឡើងដើម្បីឲ្យសាច់និងគ្រឿងចូលជាតិគ្នាបានសព្វហើយដាក់អំបិលកន្លះស្លាបព្រាបាយទឹកត្រី2ស្លាបព្រាបាយដុំសុបខ្នមួយដុំប៊ីចេងបន្តិចនិងស្ករត្នោតចំនួន2ស្លាបព្រាបាយរួចធ្វើការច្របល់កូរចូលគ្នាឲ្យសព្វជាតិជាមួយនឹងគ្រឿងហើយនឹងសាច់ក្រោយពេលច្របល់គ្រឿងត្រូវអស់ទាំងនោះឲ្យវាចូលជាតិគ្នាបានល្អហើយឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ទឹកខ្ទិះដែលនៅសល់ទឹកខ្ទិះខ្ញុំប្រើចំនួន1លីត្ររួចធ្វើការគ្របវាទុកមួយសន្ទុះឲ្យទឹកសម្លវាពុះនៅពេលនេះទឹកសម្លពុះហើយខ្ញុំចាប់ផ្ដើមដាក់ឈីមួនចូលឈីមួននេះខ្ញុំធ្វើការស្រោវាបន្តិចហើយដើម្បីកាត់ក្លិនឆ្អាបរបស់ឈាមហើយដាក់បន្លែដែលបានហាន់មុននោះចូលបន្ទាប់មកធ្វើការរំងាស់វាប្រហែលជា20ទៅ30នាទីការីទៅរំងាស់វាឲ្យរាងខាប់ទឹកបន្តិចទើបសម្លមានរសជាតិរួចកាន់តែឆ្ងាញ់នៅពេលរំងាស់ទឹកសម្លមិនត្រូវបើកភ្លើងខ្លាំងពេកនោះទេហើយឧស្សាហ៍កូរទឹកសម្លផងខ្លាចវាខ្លោចបាត់ក្នុងកំឡុងពេលដែលរំងាស់ទឹកសម្លឥឡូវនេះខ្ញុំចាប់ផ្ដើមរៀបចំគ្រឿងបន្លែដើម្បីទុកទទួលទានសម្រាប់ការរៀបចំបន្លែដើម្បីទទួលទានខ្ញុំបង្ហាញតែការធ្វើតកូនស្រស់មួយមុខទេគឺព្រោះថានេះគឺជារបៀបធ្វើរបស់គ្រួសារខ្ញុំតាំងតែធ្វើគឺហាន់តកូនជាកង់តូចៗហើយដាក់នៅរមៀតបន្តិចបន្ទាប់មកធ្វើការស្រុះជាមួយនឹងទឹកក្តៅធ្វើដូច្នេះដើម្បីកុំឲ្យតកូនខ្មៅហើយបន្ថែមនៅសម្រស់របស់តកូនក្នុងពេលរងាស់ទឹកសម្លបងប្អូនត្រូវភ្លក់មើលថាតើរសជាតិអាចទទួលយកបានហើយឬនៅបើសិនជាមិនទាន់ទទួលយកបានទេបងប្អូនអាចថែមថយគ្រឿងទៅតាមចំណង់ចំណូលចិត្តរបស់គ្រួសារហើយបើសិនជាគិតថាទឹកខ្ទិះច្រើនពេកបងប្អូនត្រឡន់បងប្អូនអាចថែមទឹកសុទ្ធរបស់យើងមួយកូនចានចង្កឹះចូលនៅពេលនេះម្ហូបដែលខ្ញុំបានបង្ហាញបានឆ្អិនរួចរាល់អស់ហើយសម្លការីមួយមុខនេះបងប្អូនអាចទទួលទានជាមួយនឹងនំបញ្ចុក
នៅបន្លែទៅតាមចំណង់ចំណូលចិត្តរបស់ក្រុមគ្រួសារឬក៏អាចទទួលទានជាមួយនឹងនំប៉័ងក៏បានអរគុណសម្រាប់ការតាមដានទស្សនាបើសិនជាបងប្អូនពេញចិត្តនៅវីដេអូដែលខ្ញុំបានបង្ហាញនៅក្នុងថ្ងៃនេះសូមជួយចុច Like Share និង Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗបន្ថែមទៀត។